ស្វាខាតោភិក្ខវតាតហមោប្របរិយាតេធោគឺប្រត្រាយបីដងជាធោគឺប្រដមមានត្រងត្រាសំដែងហើយដោយលោអធម្មោប្រណបលកន្តរធោមាន9ប្រការគឺមគ4នពាន1សន្តិនថេកាយជាធោគឺប្រអរិយបងកលទាំងពួងដឹងបិណ្ឌឃើញបិណ្ឌដាយបច្ចៈវេខណ្ណញាណដាយស្ដាប់ដាយជាបុគ្គលដតៃនោះនងកតេគេឃើញច្បាំងដាយខ្លួនឯងអកាលិកោជាធัวឲ្យនៅផលរងចាំកើតថាកាលបាព្រះអរិយមេកាត់ឡើងឲ្យព្រះអរិយផលក៏កាត់ក្នុងលំដាប់គ្នាមិនបានយឺនយូរឡើយអេជាធัวគួដល់អេហេបាសវិធីគឺថាបាព្រះអរិយបង្គលដែលបានសម្រេចមគ្គផលហើយក៏គួរដតៃឲ្យចូលមកមើលបានអបណយិកាជាធัวគឺព្រះអរិយបង្គលគំបីបងអានចូលមកខ្លួនដោយអំណាចនៃភិវនិបាយចាតាំងវេទិតាពោវិញ្ញោហេជាធัวគឺណប្រាទាំងឡាយញោបុគ្គលជាដើមគំបីដឹងគំបីឃើញច្បាស់ក្នុងចិត្តនៃខ្លួន